បាទជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធភានិងសហការីលោកឆេងសុផុននៅកាមេរ៉ាមែនបានធ្វើដំណើរមកដល់នៅតំបន់នេះគេហៅថាតំបន់ VL2 ឬមួយជាតំបន់ដែលគេដាក់ផ្លាដោយបងប្អូនបានឃើញហើយគឺនៅសល់12គីឡូទៀតគឺដល់ទំនប់តំបន់មេនៃស្ថានីយ៍វារីអគ្គិសនីស្ទឹងកតៃអញ្ចឹងខាងនៅសល់12គីឡូទៀតហើយបើយើងមើលតាមត្រង់ណាផ្លូវជាងនេះទៅត្រង់ទៅប្រហែលជា30គីឡូជាងទៀតនឹងដល់ទីរួមខេត្តកោះកុងហើយហើយគោលបំណងយើងមកថ្ងៃនេះគឺយើងមកធ្វើសេចក្តីរាយការណ៍តាក់ទងនឹងស្ថានភាពនៅតំបន់អរ៉ែងតំបន់អរ៉ែងគឺយើងនឹងធ្វើដំណើរទៅតាមផ្លូវនេះគឺទៅនឹងប្រហែលជា50គីឡូជាងទៀតហ្នឹងតាមប្រភពបញ្ជាជាប្រដនៅចិត្តចិត្តនេះហ្នឹងក៏ឲ្យដំណឹងថានឹងទៅដល់តំបន់អរ៉ែងហ្នឹងហើយតំបន់អរ៉ែងគឺជាតំបន់មួយដែលកំពុងប្រឈមនឹងការឈូសឆាយបំផ្លាញព្រៃឈើពីសំណាក់ក្រុមហ៊ុន Hino Hydro របស់ចិនហ្នឹងដែលគេក្រុងនឹងធ្វើវារីអគ្គិសនីឲ្យប្រជាប្រដ្ឋនៅសហគមន៍នៅតំបន់នោះកំពុងតែប្រមូលគ្នាប្រឆាំងតវ៉ាហើយដោយសារថាពួកគេមើលឃើញយ៉ាងច្បាស់ថាតំបន់ធម្មជាតិមានព្រៃឈើសត្វព្រៃនៅតំបន់អរ៉ៃហ្នឹងគឺជាសម្បត្តិធម្មជាតិដ៏ល្អឯកខ្យល់អាកាសបរិសុទ្ធហើយដោយបងប្អូនបានឃើញគ្រាន់តែខ្ញុំមកដល់ចំណុចនេះគឺតំបន់វាល២នៅខេត្តកោះកុងឬមួយក៏គេហៅថានៅស្រុកតាតាញនេះហ្នឹងគឺពេលល្ងាចហ្នឹងគឺខ្យល់អាកាសត្រជាក់ហើយជុំវិញហ្នឹងគឺសត្វព្រៃឈើទាំងអស់ហើយខ្យល់បរិសុទ្ធមែនទែនហើយដូច្នេះហើយនៅតំបន់អរ៉ៃហ្នឹងគឺជាតំបន់ដែលមានសម្បូរទៅដោយព្រៃឈើហើយនឹងខ្យល់បរិសុទ្ធហើយដូច្នេះហើយបន្តិចទៀតនេះយើងនឹងធ្វើដំណើរទៅដល់យើងនឹងធ្វើសេចក្តីរាយការណ៍ក៏ដូចជាធ្វើបទសម្ភាសជាមួយនឹងសហគមន៍ដែលកំពុងតែចេញមុខយ៉ាងសកម្មនៅក្នុងការការពារសម្បត្តិធម្មជាតិនៅតំបន់អរ៉ៃនោះនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសភាសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះសិន